ិមិត្តជាទីមេត្រីទីបំផុតទឹកប្រាក់ចំនួនសប្បុរសធម៌គឺចំនួនសរុបបានមកដល់ដៃជនរងគ្រោះហើយនៅថ្ងៃទី7ខែធ្នូឆ្នាំ2022នេះយោងតាមផេកមួយដែលមានឈ្មោះថាតូចវិជ្ជការបានបង្ហោះបង្ហាញអំពីទឹកប្រាក់សរុបចំនួនរបស់សប្បុរសជនដែលបានជួយដល់ជនរងគ្រោះ3នាក់ដែលមានគ្រោះថ្នាក់ចរាចរណ៍បុកស្ទើរតែស្លាប់ដោយនៅក្នុងនោះគណនីខាងលើក៏បានសរសេររៀបរាប់ប្រាប់ឲ្យដឹងថាទឹកប្រាក់របស់សប្បុរសជនចំនួន 18,060.27 ដុល្លារត្រូវបានយកទៅចែកជា3ចំណែកស្មើគ្នាជនរងគ្រោះគឺបុរសអ្នកដុំម្ដាយក្មេងតូចនិងក្មេងតូចដោយមានការចូលរួមពីថ្នាក់ដឹកនាំខាងសង្គមគិញនិងលោកស្រីអភិបាលរងខណ្ឌដូនពេញចានេះគឺជាចំនួនថវិកាសរុបដែលសប្បុរសជនបានជួយដល់ជនរងគ្រោះទាំង3រូបដោយថវិកានេះនឹងចែកជា3ចំណែកស្មើគ្នាទៅកាន់បុរសដែលជាអ្នកដុំនារីជាម្ដាយក្មេងតូចហើយនិងក្មេងតូចផ្ទាល់តែម្ដងជូនពរឲ្យពួកគាត់ទាំង3នាក់ឆាប់ជាសះស្បើយអំពីរបួសដ៏ធ្ងន់នេះចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា